សញ្ញាវិលមុខបាទជិះចូលកែងរបស់សញ្ញាចូលតាំងពីតាមតាំងបាទប៉ុន្តែអត់បាយមិនស្អីបាយទៅសុកចិត្តទុំជើងអាស៊ីវ៉ាយ៉ាបោះគប់ចូលដៃធ្វើបាយអូនវ៉ាអ្នកទុំមួយរបស់វិញសុភ័ក្រ900បាទគឺវិញមានកូនសរបានគ្រូហង្សឺបានគ្រូតាហង្សឺអ្នកទុលមួយរបស់គ្រូគៀវអ្នកទុលជើងក្រោមកូនស្បងអ្នកទុលសរទៅវិញសរទៅចិត្តទុលជើងក្រោមជួនប្រាក៏ដាក់តែមួយពីរណែចូលបានត្រាដែរសរទៅចិត្តរបស់គ្រូគៀវវិញមានជាណាចូលមកកែស្ទាក់ថាទូពីស្រួយឆ្នែជាមួយដៃចូលវិញចាប់ច្រែចាប់ជាប់ខាងក្រោមកែងតានេះស្មាក់កែងបាត់ស្ទៀងឆាចាប់ជើងក្រោមកាក់ខ្លួនជួយមេម៉ាក់បោបោអើយជើងរបស់ស៊ីមូនយ៉ាងតែចូលម្ដាយរបស់ស៊ីមូនយ៉ាងបាត់កែងទេចេះណែបាទបាត់ខាងក្រោមមួយសរជិតពីវេជ្ជមគ្រូកណ្ដាប់ដៃរបស់ប្រចាំសរជិតអាចបាក់បាក់ចាក់ចិត្តក្រោមចាក់ខ្លួនជួយមែនចាក់មួយមួយដៃចូលវិញណែបាត់ទៅជើងរបស់វេជ្ជមបោះជំពូកវែងទៅឡើយវាយជួរមួយដៃសរទៅជិតបែកមិនត្រូវអីក៏មិនត្រូវបាទយកជើងយកជើងបោះជើងក្រោមបោះមួយបោះជើងក្រោមចូលកែងបាត់ពីកែងរបស់វែងទៅវិញអ្នកទូលមួយមកស៊ីគាត់យ៉ាងអាយអើយចូលដៃជួយបាទស៊ីបងយ៉ាងតតចោលកាត់គោជួយមែននេះនេះបែកម្លាយរបស់ស៊ីបាទរបស់វិញស្វាតតមួយជើងរបស់វិញកាត់មួយជើងរបស់ស៊ីបងយ៉ាងបាញ់បាញ់បាញ់បោះលុបមួយដៃអត់ទៅស៊ីបងយ៉ាងຕົកក្នុងតែតរបស់ស៊ីបងយ៉ាងអាអួយតតមួយជើងបាទគូជើងទៀតអ្នកទុលមួយទៀតបោះជើងទៅមកស៊ីគងយ៉ាងទាត់ទៅមកស៊ីគងយ៉ាងចូលហើយវិញទៀតទាត់ទៅទៀតចូលបាញ់មកដៃទៅមកវិញកាត់ទៀតកាត់ទៅទី1អាចារ្យត្រង់មួយអានពី round 2ចូលដៃមកស៊ីគងយ៉ាងវិញទៅទៀតបានមកធ្វើវិញយ៉ាងនេះអ្នកស៊ីគងយ៉ាងទាត់ទៅជើងគូទាត់បាត់បាត់តើមកជឿរបស់ស៊ីគងយ៉ាងវាយចូលបាក់គូតែព្រោះគុំចាក់ទុកជឿមានកាត់តារាចូលឆាក់សអទៅចាក់តែស្ទៀងឆាក់ស្ទៀងឆាក់សអទៅវិញចាប់រត់ស្ទៀងឆាក់របស់វិញ
គេយ៉ាងណាបង